គ្រាន់តែរឿងបារីមួយដើមប៉ូលីសម្នាក់បានដកកំភ្លើងគំរាមបាញ់សម្លាប់ប៉ូលីសម្នាក់ទៀតដែលជាមិត្តភក្តិនឹងគ្នាតែនៅទីបំផុតត្រូវបានប៉ូលីសចាប់ខ្លួនធ្វើការសាកសួរមុនបញ្ជូនទៅកាន់តុលាការនៅល្ងាចថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2020នគរបាលខណ្ឌពោធិ៍សែនជ័យបានឃាត់ខ្លួនមន្ត្រីនគរបាលអន្តរាគមន៍ព្រែកឯងម្នាក់ពាក់ព័ន្ធនឹងបទល្មើសដកកំភ្លើងបញ្ចូលគ្រាប់គំរាមបាញ់សម្លាប់ប៉ូលីសដូចគ្នានិងជាមិត្តភក្តិនឹងគ្នាផងនោះដោយសារតែចំនួនក្នុងវងផឹកស៊ីសមត្ថកិច្ចបង្ហើបថាជនសង្ស័យជាប៉ូលីសរូបនេះមានឈ្មោះរ៉េតសគុណអាយុ26ឆ្នាំជាមន្ត្រីនគរបាលអន្តរាគមន៍ព្រែកឯងចំណែកជនរងគ្រោះមានឈ្មោះប៉ុនសុធិរាជអាយុ26ឆ្នាំជាមន្ត្រីប៉ូលីសដូចគ្នាសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យរូបនេះធ្វើឡើងនៅចំណុចផ្ទះរបស់ជនសង្ស័យតែម្ដងស្ថិតនៅភូមិក្បាលដំរី2សង្កាត់កាកា2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសូមបញ្ជាក់ផងថាដើមហេតុនៃករណីនេះសមត្ថកិច្ចបានបញ្ជាក់ថាកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020វេលាម៉ោង 22:30 នាទីយប់កន្លងទៅនោះជនសង្ស័យនិងជនរងគ្រោះដែលជាមិត្តភក្តិនឹងគ្នាបាននាំគ្នាទៅផឹកស៊ីនៅភោជនីយដ្ឋានមួយកន្លែងយីហោស៊ឹមស្ថិតនៅភូមិព្រៃសាលាសង្កាត់កាកាបទី2ខណ្ឌពោធិ៍សែនជ័យជាមួយមិត្តភក្តិផ្សេងទៀតប្រហែលជា10នាក់លុះពេលផឹកស៊ីបានមួយសន្ទុះជនសង្ស័យឈ្មោះរ៉េតសគុណបានហុចបារីមួយដើមទៅឲ្យជនរងគ្រោះក៏ប៉ុន្តែពេលហុចបារីនោះបារីបានធ្លាក់ទៅលើដីហើយជនសង្ស័យក៏បានអោនរឹសបារីដែលធ្លាក់នោះរឹសហុចមកឲ្យជនរងគ្រោះតែត្រូវបានជនរងគ្រោះបដិសេធមិនព្រមយកដោយសារតែចង់បានបារីថ្មីមួយដើមទៀតហើយភ្លាមភ្លាមនោះបានបង្កើតជាចិត្តក្តៅក្រហាយដោយជនសង្ស័យនិយាយដាក់ឲ្យជនរងគ្រោះថាចង់មើងាយខ្លួនមែនក្រោយមកទៀតជនសង្ស័យបានទាញអាវុធខ្លីម៉ាក់ឡុក19ផលិតនៅអាមេរិកចេញពីកាបូបមកបញ្ចូលគ្រាប់រួចភ្ជុំគំរាមបាញ់ទៅលើជនរងគ្រោះក៏ប៉ុន្តែត្រូវបានមិត្តភ័ក្តិរួមតុកជាមួយគ្នាខាត់បំបែករៀងរៀងខ្លួនហើយខណៈនោះជនសង្ស័យបានរត់គេចខ្លួនតែម្ដងចំណែកជនរងគ្រោះបានមកដាក់ពាក្យបណ្ដឹងនៅអធិការដ្ឋាននគរបាលខណ្ឌពោធិ៍សែនជ័យហើយបន្ទាប់មកទៀតនៅល្ងាចថ្ងៃទី19ខែវិច្ឆិកាសមត្ថកិច្ចក៏តាមចាប់ខ្លួនជនសង្ស័យបានតែម្ដងនៅផ្ទះរបស់ជនសង្ស័យហើយនៅពេលនេះសមត្ថកិច្ចកំពុងតែសាកសួរជនសង្ស័យនឹងកសាងសំណុំរឿងមុនបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់ឧបត្ថម្ភធំដោយ Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក The Lachiken រុជាដើមពីកោះតៃវ៉ាន់មានតែមួយឆ្ងាញ់ជាប់ចិត្ត Palm Cafe មានទីតាំងនៅមុខមន្ទីរពេទ្យកាឡាម៉ែតដឹកជញ្ជូន Prestar Logistics ផ្ដល់សេវាកម្មដឹកជញ្ជូនជាតិអន្តរជាតិនិងជើងសាកយប្រកបដោយវិជ្ជាជីវៈខ្ពស់ព្រមទាំងទំនុកចិត្តនាំមកគេនៅកម្ពុជាដោយ NPU